្រធានរដ្ឋបាលព្រៃឈើស្រុកឧដុង្គរងការចោទថាបើកដៃឲ្យឈ្មួញដឹកឈើគ្រប់ប្រភេទចេញចូលយ៉ាងកក្រឹកកក្រែងប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិសារាមឃុំត្រពាំងវាលស្រុកឧដុង្គខេត្តកំពង់ស្ពឺបាននាំគ្នារីគុណចំពោះនាយសង្កាត់រដ្ឋបាលព្រៃឈើស្រុកឧដុង្គគឺលោកដុចវ៉ាន់ឌីថាបានបើកដៃឲ្យក្រុមឈ្មួញដឹកឈើគ្រប់ប្រភេទនាំចូលយកទៅចែកចាយនៅតាមរោងម៉ាស៊ីនអាឈើនឹងរងសិប្បកម្មកែច្នៃយ៉ាងកក្រឹកកក្រែងដោយពុំមានការត្រួតពិនិត្យនោះឡើយបើតាមប្រជាពលរដ្ឋបានឲ្យដឹងថាឈើដែលក្រុមឈ្មួញដឹកជញ្ជូនចូលមកយ៉ាងអនាធិបតេយ្យនោះគឺនាំមកពីខេត្តពោធិ៍សាត់និងខេត្តកោះកុងដោយចូលតាមច្រកអូត្រាវច្រកជួមច្រកអរ៉ាល់ឆ្លងកាត់តាមផ្លូវជាតិលេខ52និងផ្លូវជាតិលេខ44ឈើទាំងនោះជាប្រភេទឈើផ្ចឹកសុក្រំធ្នង់រាជកុលនិងឈើថ្លុងប្រជាពលរដ្ឋបានបន្តទៀតថាបើទោះបីជាប្រមុខរដ្ឋាភិបាលបញ្ចេញសារាចរទប់ស្កាត់បទល្មើសព្រៃឈើយ៉ាងណាក្តីក៏នៅក្នុងស្រុកឧដុង្គនេះលោកជំនាញពាក់ព័ន្ធដែលឈរជើងនៅតាមចំណុចគោលដៅនីមួយៗពុំឈឺក្បាលនឹងអើពើបន្តិចនោះឡើយគឺគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនប៉ុណ្ណោះពាក់ព័ន្ធទៅនឹងករណីចោទប្រកាន់ពីសំណាក់បងប្អូនប្រជាពលរដ្ឋនេះ ANN បានព្យាយាមទូរស័ព្ទសុំការបំភ្លឺពីលោកដុចវ៉ាន់ឌីដែរប៉ុន្តែទូរស័ព្ទមិនចូល